ใต้กำนอมหาศาลถึงปรางตึกที่จะประทอยชีวิตจีจีนจอดตึกดำบันขมอยกับอัลไทยที่นี่กาปิดงานตึกตีตะประมัยใครมินี้ยินชุมุตึกไทยทันประบอกกรมหุ่นโอเซียนเกตบ้านน้อมนุกจำนวนตามเนี่ยจอดตึกบ้านมหาสมบัติอาตลองติดดำใบเมือขมอยกับอัลไทยที่นี่น้องจำนำเนี่ยตั้งประมาณมันเนี่ยชีนอายุปรตบัติบอกกรมหุ่นตัวหนึ่งชีเนี่ยมันจีเยียนขณะบุญเนี่ยคือจีติสชอได้จำนายคล้ายสมบัติมันเนี่ยมาภายประมาณดอลลาร์จีแอก็สั่งเยียนได้ปุ๊กกิจตรบบานชั่มมสมบัติอเมริกาอังทาประตูนกน้องมหาสมบัติตึกเจอขณะบำนายมวยจำนวนตรบบานตรุคืนผ่องได้ขมิ้นเนี่ยนาនៅរស់នៅឡើយហើយក្រុមអ្នកជំនាញគូសបញ្ជាក់ថាសពរបស់ពួកគេក៏ប្រហែលជាគ្មានថ្ងៃរកឃើញដែរយោងតាមការចុះផ្សាយរបស់ Daily Mail កត្តាមួយក្នុងចំណោមកត្តាជាច្រើនដែលជំរុញឲ្យអ្នកទេសចរចុះទៅបាតមហាសមុទ្រគឺដោយសារតែពួកគេចង់ឃើញផ្ទាល់ភ្នែកនៅកំណប់មហាសាលនិងរបស់មានតម្លៃដែលលាក់នៅក្នុងខ្មោចកប៉ាល់ Titanicព្រោះពីមុនធ្លាប់តែឮគេនិយាយដូចនេះតើកំណប់ទាំងនោះមានអ្វីខ្លះតោះចូលរួមស្ដាប់ទាំងអស់គ្នាទី1ខ្សែកធ្វើអំពីថ្មិញត្រីឆ្លាមមានការលដំស្រោបមាសគ្រឿងអលង្ការនេះធ្វើពីថ្មិញរបស់ត្រីឆ្លាមម៉ាហ្គាលដុនដែលជាពពួកត្រីឆ្លាមមានទំហំធំបំផុតប៉ុន្តែដាច់ពូជអស់ទៅហើយតាមការប៉ាន់ស្មានរបស់សារមន្ទីរប្រវត្តិសាស្ត្រធម្មជាតិត្រីឆ្លាមប្រភេទនេះអាចមានប្រវែងដល់ទៅ18ម៉ែត្រទោះបីជាយ៉ាងណាក៏ដោយគេនៅតែកំពុងព្យាយាមរកឲ្យឃើញថាតើចាក់សេះកូននេះជាអ្នកណាទី2ព្យាណូរបស់ក្រុមហ៊ុន StenwayStenway and Son ជាក្រុមហ៊ុនដែលលក់ piano តម្លៃថ្លៃបំផុតរបស់ពិភពលោកអស់រយៈពេលប្រហែល170ឆ្នាំមកហើយជាមួយនឹងតម្លៃខ្ទង់លានដុល្លារ piano ទាំងនេះគឺជាកម្មសិទ្ធិរបស់ក្រុមតារាល្បីៗចំនួនសតវត្សទី20ដូចជា Arthur Rubinstein និង Billy Joel ជាដើមប៉ុន្តែក្រុមហ៊ុន Stenway ដែលជាមូលដ្ឋានដែលមានមូលដ្ឋាននៅទីក្រុងញូវយ៉កក៏បានធ្លាក់ខ្លួនជាជនរងគ្រោះនៃសោកស្ដាយកម្មថៃធីនិកផងដែរដោយបានបាត់បង់ piano ចំនួន5នៅថ្ងៃលិចកប៉ាល់ក្នុងឆ្នាំ1912ទី3ទាំងគំនូរ La Kisa Sine Ubien គំនូរនៅឆ្នាំ1814ឈ្មោះថា La Cigassine O Ben ត្រូវបានគេជឿថាជាវត្ថុមានតម្លៃថ្លៃបំផុតមួយដែលជាប់នៅជាមួយកប៉ាល់ Titanic គូដោយវិចិត្រករជនជាតិបារាំង Marie Joseph Blondel ជាស្នាដៃសិល្បៈដ៏អស្ចារ្យនេះបានបង្ហាញពីនារីអាក្រាតកាយវិក្មេងម្នាក់កំពុងងូតទឹកក្នុងបរិយាកាសសម័យបុរាណកាលនោះគំនូរនេះមានតម្លៃ10000ដុល្លារពោលគឺស្មើនឹង3លានដុល្លារនាពេលបច្ចុប្បន្នទី4ពេជ្រផ្កាឈូកនៅថ្ងៃទី16ខែមករាឆ្នាំ1913កាសែត New York Times បានអះអាងថាអ្នកនៅរស់រៀនមានជីវិតក្នុងសោកស្ដាយកម្មលេខកប៉ាល់ Titanic បានទាមទារសំណង6លានដុល្លារសម្រាប់ទ្រព្យសម្បត្តិដែលពួកគេបានបង់ក្នុងចំណោមនោះមានត្បូងពេជ្រពើផ្កាឈូកតម្លៃ20000ដុល្លារត្បូងទាំងនោះគឺកម្រមានណាស់ហើយក្នុងករណីខ្លះនាពេលសប្តាហ៍នេះវាអាចលក់បានក្នុងតម្លៃរហូតដល់ទៅ50លានដុល្លារឯណោះត្បូងដែលមានទំហំចាប់ពី7ដល់16ការ៉ាត់ទាំងនោះគឺជាកម្មសិទ្ធិរបស់សិទ្ធិឆាឡេត M Masada Desa រស់នៅក្នុងរដ្ឋ Pennsylvania នៃសហរដ្ឋអាមេរិក
ទី5រថយន្ត Coupe de Ville របស់ក្រុមហ៊ុន Renault បានអ្នកបានទស្សនាខ្សែភាពយន្ត Titanic នោះអ្នកប្រហែលជាអាចស្គាល់រថយន្ត Ma Renault ឆ្នាំ1912ដែលជាវត្ថុបុរាណមួយទៀតលិចទៅជាមួយកប៉ាល់សារៈមន្ទី Volvo ក្នុងរដ្ឋអ៊ីលៀននូសជឿថារថយន្តនេះត្រូវបាននាំឡើងកប៉ាល់ដោយបុរសម្នាក់ឈ្មោះ William Carter ជាអ្នករួចជីវិតពីសោកស្នេហកម្មហើយបានទាមទារសំណងមកដល់ពេលនេះវាគឺជារថយន្តតែមួយគ្រឿងគត់ដែលគេដឹងថាបានជិះលើកប៉ាល់ប្រវត្តិសាស្ត្រពេលវាលិច